សួស្តីបងប្អូនទាំងអស់គ្នាចាមុននឹងចូលទៅដល់ព័ត៌មាននេះសូមលើកកំពង់កញ្ចក់មួយយកមកនិយាយចឹងណាមានបងប្អូនជាច្រើនគាត់ថានៅក្នុងលោកនេះគ្មានទេមនុស្សល្អចាបងប្អូនមិនអត់ទេមនុស្សល្អគឺមនុស្សល្អច្រើនបើសិនជាអត់មានមនុស្សល្អទេសង្គមវាមិនមែនវាអត់អាចដំណើរការទៅមុខបានទេបើសិនតែមនុស្សអាក្រក់ហើយមានមនុស្សល្អហ្នឹងហើយដែលធ្វើឲ្យអ្នកទុនខ្សោយគាត់ជួយអ្នកទុនខ្សោយដើម្បីអ្នកទុនខ្សោយគាត់បងដូចថាបន្តដំណើរទៅមុខទៀតណាមនុស្សអាក្រក់វិញណាគឺជន់បន្ថែមហ្មងឃើញទុនខ្សោយរត់តែជន់បន្ថែមអញ្ចឹងណាដូចជានៅក្នុងព័ត៌មាននេះអញ្ចឹងមានអ្នកគ្រូពេទ្យម្នាក់គាត់ធ្វើការនៅនឹងគាត់បើកមន្ទីរពេទ្យហ្នឹងបងប្អូននៅខាងក្រុងសាំងណាំតូចានៅពេទ្យមួយកន្លែងគាត់ទុកចិត្តទៅលើគូលានុបដ្ឋាយកាហ្នឹងដែលគាត់នៅកន្លែងគិតលុយគិតអីហ្នឹងបងប្អូនគាត់យូរហើយរាប់គាត់ថាជាង30ឆ្នាំទៅហើយគាត់នៅធ្វើការហ្នឹងទុកចិត្តដោយបងប្អូនគាត់ថាពេលខ្លះគាត់ច្រឡំថាដូចបងប្អូនដែរគាត់ច្រឡំថាអ្នកដតីមិនច្រឡំដូចបងប្អូនថាធ្វើការជាមួយគ្នាចិត្តស្និទ្ធទុកចិត្តទំនុកចិត្តដល់ពេលហើយចឹងទៅក៏គាត់មិនដែលបានចាប់អារម្មណ៍រឿងនឹងដែរនៅពេលដែលគាត់អ្នកជំងឺគាត់មកអញ្ចឹងគាត់គិតជាលុយជាសាច់ប្រាក់អីអញ្ចឹងក៏គាត់យកទុកខ្លួនឯងហ្មងដូចគ្មានក្រែងឬក៏ខ្លាចអីព្រោះកាមេរ៉ាសុវត្ថិភាពនៅមុខក៏គាត់នៅតែធ្វើចរណាអញ្ចឹងដែរគាត់ធ្វើអញ្ចឹងរហូតចាជាង30ឆ្នាំហើយហើយគាត់បាត់បង់លុយហ្នឹងគឺចូលលានដុល្លារបងប្អូនចាអ្នកគ្រូពេទ្យហ្នឹងគាត់ថាដោយសារតែគាត់ភាពទុកចិត្តពេលខ្លះមនុស្សនៅពេលដែលយើងទុកចិត្តហួសពេកទៅវាបកជាអញ្ចឹងបើសិនជាមនុស្សល្អគេមិនធ្វើអញ្ចឹងទេបងប្អូនតែនេះមនុស្សចិត្តលោភលន់ណាឃើញលុយនៅមុខរឿងអីថាมันចង់បានអ្នកចិត្តលោភលន់គឺអញ្ចឹងហើយគាត់នឹងធ្វើការទៅតាមច្បាប់អញ្ចឹងណាចាគាត់ធ្វើការទៅតាមផ្លូវច្បាប់ហើយមួយវិញទៀតបងប្អូនមនុស្សល្អមានច្រើនក៏ពិតមែនប៉ុន្តែដោយសារតែសង្គមតម្រូវឲ្យពួកគាត់ផ្លាស់ប្ដូរដូចជាបងប្អូននៅកូរ៉េមួយចំនួនថាជនជាតិកូរ៉េគ្មានទេគេហៅថាមនោសញ្ចេតនាកាលពីមុនក៏ដូចតែប្រទេសយើងដែរបងប្អូនអរគ្នាប៉ុន្តែដោយសារតែសង្គមវាប្រែប្រួលអាមនុស្សអាក្រក់3 4 5នាក់4 10នាក់ហ្នឹងវាប្រែធ្វើឲ្យមនុស្សជុំវិញខ្លួនទទួលសម្ពាធអញ្ចឹងមនុស្សត្រូវផ្លាស់ប្ដូរទៅអញ្ចឹងទៅតាមសង្គមទាំងអស់គ្នាអញ្ចឹងចាសូមអរគុណនិងជំរាប